ចាសម្រាប់តមកទៀតចូលដល់លោកអ្នកដែលកើតឆ្នាំថោះចាសម្រាប់លោកអ្នកដែលកើតឆ្នាំថោះនៅក្នុងសប្តាហ៍នេះផ្ទាល់ចាលោកអ្នកអាចមានឱកាសគេហៅថានឹងទទួលបានដំណឹងល្អភាពជោគជ័យបើសិនជាបងប្អូនដែលកំពុងមានការប្រឡងប្រណាំងប្រកួតប្រជែងមួយយើងអាចនឹងទទួលបានជ័យលាភីឬអាចទទួលបានឱកាសល្អសម្រាប់យើងអញ្ចឹងណាចានៅក្នុងសប្តាហ៍នេះបើពាក់ព័ន្ធនឹងរឿងលុយកាក់ឃើញថាលោកអ្នកអាចនឹងមានការគេហៅថាដាក់ទុនឬក៏អាចថាមានឱកាសនឹងត្រូវយកលុយទៅបន្ថែមទៅលើមុខរបរឬក៏អាជីពការងារអីមួយបន្ថែមទៀតដែលធ្វើឲ្យយើងអាចថាត្រូវបានលទ្ធផលមកតាមក្រោយណាហើយនៅក្នុងសប្តាហ៍នេះរឿងលុយកាក់របស់អ្នកឃើញថាយើងដាក់ចុះដោះតាមដៃត្រឡប់មកវិញមិនថាលោកអ្នកធ្វើអីគិតអីទេឱកាសនេះបដាក់ទុនរួមហ៊ុនអីគឺល្អមែនតើហើយរឿងលុយកាក់ក៏មិនមានអីជាឧបសគ្គដែរនឹងអាចមានភាពលូតលាស់សម្រាប់លោកអ្នកខែឆ្នាំថោះណានៅក្នុងសប្តាហ៍នេះចាសម្រាប់សុខភាពឃើញថាលោកអ្នកអាចជាប្រភេទអ្នកដែលស្រឡាញ់ធម្មជាតិស្រាប់ហើយអញ្ចឹងបើសិនជាលោកអ្នកអាចថាព្យាយាមរកដើមឈើអីមកដាំនៅក្នុងផ្ទះឲ្យបានច្រើនហើយអាចថាព្យាយាមទៅលំហែកន្លែងដែលមានធម្មជាតិណានៅនឹងអាចជួយឲ្យសុខភាពរបស់លោកអ្នកគឺកាន់តែល្អប្រសើរមិនមានអីប៉ះពាល់ទេចាសម្រាប់រឿងការងារនៅក្នុងសប្តាហ៍នេះដែរឃើញថាលោកអ្នកអាចនឹងមានឱកាសចានៅកន្លែងការងារណាប្រយ័ត្នបន្តិចព្រោះអាចថាមានការប៉ះទង្គិចគ្នាជាមួយនឹងមិត្តរួមការងារឬក៏ថ្នាក់លើរបស់យើងចាហើយក៏អាចថានឹងមានឱកាសមានការដូចថាប្តឹងផ្ដាល់ពីគ្នាចឹងទៅចាប៉ុន្តែចុងក្រោយលោកអ្នកអាចទទួលបានយុត្តិធម៌ដោយសារតែភាពស្មោះត្រង់របស់លោកអ្នកអញ្ចឹងនៅកន្លែងការងារបើសិនជាមានការចោទប្រកាន់ការទម្លាក់ខុសអីមួយចុងក្រោយគឺលោកអ្នកអាចទទួលបានភាពជោគជ័យសម្រាប់ខ្លួនឯងក៏ដូចជាទទួលបានគេហៅថាភាពយុត្តិធម៌ត្រឡប់មកវិញណាចាហើយសម្រាប់ពាក់ព័ន្ធនឹងការរកស៊ីលោកអ្នកដែលមានមុខរបរជាប្រចាំការរកស៊ីរបស់អ្នកឃើញថានឹងចាប់ផ្ដើមមានពលឺត្រឡប់មកវិញនៅក្នុងសប្តាហ៍នេះនឹងអាចមានឱកាសគេហៅថាដោះស្រាយជាមួយនឹងឧបសគ្គផ្សេងៗឬអាចថាការលក់ដូររបស់យើងនឹងអាចមានភាពរលូនត្រឡប់មកវិញណាចាសម្រាប់រឿងស្នេហាឬក៏ជីវិតគូសម្រាប់លោកអ្នកដែលមានដៃគូជីវិតគូរបស់អ្នកនៅក្នុងសប្តាហ៍នេះឃើញថាមានភាពល្អប្រសើរលោកអ្នកអាចនឹងមានគម្រោងការរួមគ្នានឹងអាចមានការបង្កើតអីមួយថ្មីរួមគ្នាហើយក៏អាចថាបងដែលកំពុងមានតំណែងដែលមិនទាន់ច្បាស់លាស់នឹងអាចមានពិធីមង្គលកើតឡើងចានៅក្នុងសប្តាហ៍នេះដូចគ្នាឬក៏អាចថានៅក្នុងឆ្នាំនេះផ្ទាល់តែម្ដងចាសម្រាប់លោកអ្នកដែលនៅតនេចាលោកអ្នកដែលមិនទាន់មានអ្នកណាឃើញថានៅក្នុងសប្តាហ៍នេះឲ្យតែលោកអ្នកអាចព្យាយាមបង្ហាញខ្លួននឹងអាចមានឱកាសគេហៅថាបានជួបមនុស្សដែលត្រូវចិត្តណាហើយក៏អាចថានឹងមានអ្នកចូលមកសារភាពស្រឡាញ់ចំពោះលោកអ្នកដូចគ្នាចាសម្រាប់ពាក់ព័ន្ធជាមួយនឹងរឿងដែលគួរប្រុងប្រយ័ត្នបំផុតនៅក្នុងសប្តាហ៍នេះឃើញថាលោកអ្នកត្រូវប្រយ័ត្នពាក់ព័ន្ធជាមួយនឹងការចូលរួមកម្មវិធីផ្សេងៗជាពិសេសការចូលរួមពេលយប់ជ្រៅកុំឲ្យផុតពីម៉ោង10លោកអ្នកធ្វើដំណើរទៅណាមកណាកុំឲ្យផុតពីម៉ោង10យប់ណាត្រូវត្រឡប់មកវិញចាជៀសវាងការធ្វើដំណើរយប់ជ្រៅអាចមានផលប៉ះពាល់ផ្សេងៗសម្រាប់លោកអ្នកណាចាហើយចុងក្រោយការធ្វើបុណ្យរបស់លោកអ្នកអាសាធ្វើបុណ្យជាមួយនឹងការបលែងសត្វដូចជាបលែងត្រីអីចឹងណាដើម្បីលើករាសីរបស់យើងពណ៌លើករាសីសម្រាប់លោកអ្នកចាគឺមានពណ៌ផ្កាឈូកហើយនិងពណ៌ផ្ទៃមេឃចាលេខសំណាងរបស់លោកអ្នកចាគឺមាន214ចា